សុំគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងព្រមទាំងអស់គ្នាជាទីមេត្រីអាប់ដេតក្តៅៗព្រឹកនេះរកឃើញអ្នកឆ្លងក្នុងសហគមន៍3អ្នកបន្ថែមទៀតក្នុងនោះក៏មានតេរុតូនអាយុទៅតែ7ខែផងដែររីកធានីភ្នំពេញ ក្រសួងសុខាភិបាលនៅថ្ងៃទី1ខែធ្នូឆ្នាំ2020នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងអ្នកឆ្លងជំងឺកូវីដ -19 ថ្មីចំនួន3អ្នកបន្ថែមទៀតដែលប៉ះពាល់និងប្រព្រឹត្តសហគមន៍28វិច្ឆិកាជាមួយគ្នានេះនៅថ្ងៃនេះក្រសួងសុខាភិបាលបានប្រកាសពីការព្យាបាលជាសះស្បើយអ្នកជំងឺកូវីដ -19 ចំនួន3អ្នកផងដែរ សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលដែលអង្គភាពព័ត៌មាន Fresh News ទៅពទួលបាននៅមុននេះបន្តិចបានបញ្ជាក់ថាអ្នកវិជ្ជមានទាំង3នាក់ថ្មីនេះរួមមានស្ត្រីជនជាតិខ្មែរអាយុ64ឆ្នាំមានអា ස ាយដ្ឋានស្ថិតនៅសង្កាត់ទួលកំពុង1ខណ្ឌចំការមនរាជធានីភ្នំពេញត្រូវជាមដាយអ្នកជំនួយស្ត្រីអាយុ36ឆ្នាំដែលមានស្វាមី ជាអនុប្រធាននាយកដ្ឋានពន្ធនេយកម្មក្រសួងមហាផ្ទៃលັດធផលធ្វើការវិភាគវត្ថុសំណាករបស់សិត្រីខាងលើដែលផ្ដល់ដោយវិជាស្ថាន Pasteur កម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានមេរោគ COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាកព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀន ស្ត្រីជនជាតិខ្មែរអាយុ25ឆ្នាំនិងតិរក់ជនជាតិខ្មែរអាយុ7ខែមានអាស័យដ្ឋានស្នាក់នៅសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញលោកតាផុលធ្វើការវិភាកសម្ណាក់របស់បុគ្គលទាំងពីរខាងលើដែលផ្ដល់ដោយវិជាស្ថានប៉ាស្តឺកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស Covid-19 ហើយបច្ចុប្បន្នអ្នកជំងឺ ត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមត្តភាពខ្មែរសុវិនពាក្យពន្ធប្រតិការសហគម28វិជ្ជការក្រសួងសុខាភិបាលបានធ្វើតេស្តអ្នកប៉ះពលសរុបចំនួន2621នាក់ក្នុងចំនួននេះមានរាជធានីភ្នំពេញ2131នាក់ នៅថ្ងៃទី29និង30ខែវិច្ឆិកាឆ្នាំ2020មានចំនួន4869នាក់ដែលនៅក្នុងចំនួននេះលទ្ធផលតេស្តបានបង្ហាញថាមានអ្នកវិជ្ជមានមេរោគ COVID-19 ចំនួន17នាក់ក្នុងចំនួននេះមានករណីវិជ្ជមាន COVID-19 ថ្មីចំនួន3នាក់ដោយការរៀបរាប់ខាងលើដែលពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកា រីឯចំនួននៅសល់4852អ្នកគឺលັດតផលអវជមៀនមេរោគកូវីដ -19 ទាំងអស់ដោយឡែកសម្រាប់អ្នកជាសះស្បើយចំនួន3អ្នកវិញរួមមានបរិសុទ្ធជនជាតិខ្មែរអាយុ51ឆ្នាំមានអាស័យដ្ឋានស្ដាក់នៅខណ្ឌទួលគោកជាមន្ត្រីផ្នែកប្រតិបត្តិការរបស់អង្គការសហប្រជាជាតិប្រចាំបេសកកម្មនៅប្រទេសស៊ូដង់ខាងត្បូង បន្តជើងខហើទៅប្រទេសកូរ៉េបាមកបន្តជើងខហើនៅប្រទេសអេស៊ីយ៉ូ២រួចបានបន្តជើងខហើនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី28ខែតុលា2020ត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានមេរោគ COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសាវៀន រដ្ឋធានីភ្នំពេញបុរុសជនជាតិហុងគ្រីអាយុ68ឆ្នាំជាឯកអគ្គរដ្ឋទូតហុងគ្រីប្រចាំកម្ពុជានិងវៀតណាមក្នុងព្រឹត្តិការណ៍៣វិជ្ជការមានឫសីឋានៈនៅសន្តិការគយមួយក្នុងរដ្ឋធានីភ្នំពេញត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលទេស្អវិជ្ជមានកូវីដ -19 ចំនួន2ដងនិងត្រូវអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យបានហើយ អាយុមួយរូបទៀតបរោះជនជាតិខ្មែរអាយុ27ឆ្នាំមានអាស័យដ្ឋាននៅស្រុកកំពង់ត្របែកខេត្តព្រៃវែងបានធ្វើដំណើរមកពីប្រទេសជប៉ុនបន្តជើងហោះហើនៅប្រទេសកូរ៉េខាងត្បូងមុកដល់កម្ពុជានៅថ្ងៃទី26ខែតុលាត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានគូវីដ -19 ចំនួន2ដងនិងបានអនុញ្ញាតឲ្យចេញពីមណ្ឌលសុខភាពចាក់អង្ក្រែរាជធានីភ្នំពេញហើយ សោមជម្រាបថាកិត្តិមមក7ប្រឹកថ្ងៃទី1ខែធ្នូឆ្នាំ2020នេះនៅកម្ពុជារកឃើញអ្នកមានវីរុស COVID-19 គឺចំនួនសរុប326អ្នកក្នុងនោះស្ត្រី73អ្នកនិងបុរស253អ្នកក្នុងនោះចំនួនអ្នកព្យាបាលជាអាសស្ប័យសរុបទូទាំងប្រទេសគឺចំនួន304អ្នក និងអ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញគឺចំនួន22នាក់ចាកកមុខត្រឹមព្រឹកថ្ងៃទី1ខែធ្នូឆ្នាំ2020នេះបានរកឃើញអ្នកឆ្លងកូវីដ -19 ចំនួន3នាក់ទៀតហើយក្នុងនោះក៏មានទេរក់មួយរូបដែលមានអាយុទៅតែ7ខែផងដែរពិតជាគួរឲ្យអាណិតគាត់ខ្លាំងមែនទែនដោយអ្នកឆ្លងគឺជាមដាយហើយនឹងកូនចំណែកមួយរូបទៀត គឺជាម្ដាយបង្កត់របស់ស្រ្តីដែលជាភរិយាអនុប្រធាននាយកដ្ឋានពលធនីកាផងដែរចំណែកឯអ្នកដែលពាក់ព័ន្ធផ្សេងទៀតក្នុងព្រឹត្តិការ28វិជ្ជការនេះអ្នកដែលបានឆ្លងកូវីដ19គឺចំនួន17អ្នកចា៎ហើយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះជាចុងក្រោយសូមបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ពេលទៅតាមមុខណា เลี้ยงដៃជាមួយអកលឬកោសាប៊ូឲ្យញឹកញាប់ជាទីបំផុតបើមិនជាគ្មានការសំខាន់ទេសុំកុំចាញ់ក្រៅសុំអរគុណសុំគោរពលា